はい、皆さん、こんにちは。今日もよろしくお願いします。はい、第13課、みんなの日本語文法ですね。飯が欲しいです。飯が欲しいです。みんなចង់បានអ្វីមួយ You want to something. 私は友達が欲しい。私は友達が欲しい。ខ្ញុំចង់បានមិត្តភក្តិ私は友達が欲しいខ្ញុំចង់បានមិត្តភក្តិ今何が一番欲しいですか今何が一番欲しいですかតើឥឡូវនេះតើអ្នកចង់បានអីជាងគេ今何が一番欲しいですか車が欲しいですចង់បានឡានそうですね次は飯が欲しいよなんち衣が欲しいですかいいえ欲しくないですចង់បានធនធានមនុស្សទេចង់បានកូនក្មេងទេមិនតន់ចង់ទេអត់ចង់ទេស៊ីកដៃが欲しいですかតើចង់បានកិច្ចការផ្ទះទេលំហាត់ទេはい欲しいですបាទចង់តៃはverb はますផ្លាស់តៃですចឹងតៃនេះ verb ますយើងលុបますចេញបូកជាមួយនឹងតៃគឺចង់អ្វីមួយជាកិរិយាសព្ទ例えば私は沖縄へ行きたいですខ្ញុំចង់ទៅអូគីណាវ៉ា私は天ぷらを食べたいですខ្ញុំចង់ញ៉ាំម្ហូប tempura របស់ជប៉ុនហ្នឹង神戸何を買いたいですかទៅ神戸នឹងចង់ទិញអីគឺស៊ូを買いたいですចង់ទិញស្បែកជើង次はまあ同じ verb たいですお腹が痛いですからお腹が痛いですから何も食べたくないお腹が痛いですから何も食べたくないដោយសារតែឈឺពោះឬក៏ដោយសារតែចុកពោះអញ្ចឹងអ្វីក៏មិនញ៉ាំដែរអ្វីក៏មិនញ៉ាំដែរមិនចង់ញ៉ាំណា You shouldn't speak អ្នកមិនគួរនិយាយថាកូហ៊ីがいい欲しいですかទេឬក៏ខុសយកនៅមីតៃដេសកាគេយើងមិនគួរប្រើឬក៏មិនគួរនិយាយប្រយោគពីរនឹងទេយើងនិយាយថាម៉េចបន្ទាប់មកទៀតយើងមើលនាមទីកន្លែង verb មេស៊ីនីអ៊ីគីម៉ាស់កេរីម៉ាស់ចឹងទៅមកត្រឡប់មកខូបេអេអ៊ីនដូរីយ៉ូរីអូថាបេនីអ៊ីគីម៉ាស់ចឹងទៅញ៉ាំម្ហូបឥណ្ឌានៅខូបេខៃម៉ាណូនីអ៊ីគីម៉ាទៅទិញអីវ៉ាន់នៅខូបេតៃお腹が痛いですから何も食べたくないお腹が痛いですから何も食べたくない You should speak អ្នកគួរតែនិយាយកូហ៊ីវ៉ាいかがですかコーヒーはいかがですかឬក៏コーヒーを飲みませんかコーヒーを飲みませんかជាដើមមួយទៀតគឺខូបេអេអ៊ីនដូរីយ៉ូរីអូថាបេនីអ៊ីគីម៉ាស់ខូបេខៃម៉ាណូនីអ៊ីគីម៉ាស់ねはいもう一回復習しますនាមが欲しいចង់បានអ្វីមួយឧទាហរណ៍私はお金が欲しいខ្ញុំចង់បានលុយចង់បានឡាន私は車が欲しいខ្ញុំចង់បានឡានខ្ញុំចង់បានទូរស័ព្ទ私はスマートフォンが欲しいです私はバイクが欲しいខ្ញុំចង់បានម៉ូតូខ្ញុំចង់បានផ្ទះ私は家が欲しいខ្ញុំចង់បានផ្ទះថ្មី私は新しい家が欲しいខ្ញុំចង់បានស្បែកជើង私はクスが欲しいខ្ញុំចង់បានខ្មៅដៃ私はエンプスが欲しいខ្ញុំចង់បានអីមួយយើងដាក់មេស៊ីហើយが欲しいចឹងអាហ្នឹងគឺដើម្បីវឹកហាត់នៅក្នុងការនិយាយមេរៀនទី13គឺវាតិចមែនតើដូច្នេះហើយយើងវឹកហាត់នាមが欲しいនេះគ្រាន់តែជាការឧទាហរណ៍តិចតែប៉ុណ្ណោះចឹងប្រសិនបើកិរិយាសព្ទយើងលុបម៉ាស់ហើយបូកជាមួយនឹងតៃ
អូថចង់ទៅអ៊ីគីតៃចង់ញ៉ាំថាបេតៃចង់ធ្វើការហាត្រាគីតៃចង់សម្រាប់យ៉ាស៊ូមីតៃចង់រៀនបេងខូស្តៃចង់ហាត់ប្រាណអ៊ុនដូស្តៃណាចឹងយើងចង់ទិញខៃតៃចឹងយើងយកប៉ុណ្ណឹងគឺមេរៀនទី13គឺគេរៀនតែនាមហ្កាហូស៊ីហើយនឹង verb ម៉ាស់បុកនឹងតៃប៉ុណ្្នឹងឯងអញ្ចឹងតាក់ទងចំណុចពិសេសតាក់ទងជាមួយឧទាហរណ៍គេថាអូណាកាហ្កាអ៊ីតៃដេសការ៉ាណានីម៉ូថាបេតាគឺណៃដោយសារតែយើងឈឺពោះចុកពោះអញ្ចឹងអ្វីក៏យើងមិនញ៉ាំដែរមិនចង់ញ៉ាំអញ្ចឹងយើងមិនគួរនិយាយ student speak យើងមិនគួរនិយាយថាកូហ៊ីហ្កាហូស៊ីដេសកាមិនគួរនិយាយថាតើចង់ញ៉ាំកាហ្វេទេឬក៏កូហ៊ីអូណូមីតៃដេសកាគេអត់ប្រើប្រយោគដូចនេះទេអញ្ចឹងគេ should speak គួរតែនិយាយពីថាកូហ៊ីវ៉ាអ៊ីកាហ្កាដេសកាកូហ៊ីវ៉ាអ៊ីកាហ្កាដេសកាវិញគឺជាប្រយោគដែលត្រឹមត្រូវឬក៏មួយទៀតកូហ៊ីអូណូអ៊ីម៉ាសេនកាកូហ៊ីអូណូអ៊ីម៉ាសេនកាដូច្នេះយើងប្រើប្រយោគទាំងពីរនេះទៅវាគួរសម you should speak okay you should speak together ចឹងはい本日も最後まで聞いてくださってどうもありがとうございましたお疲れ様でしたバイバイ